នាំមកជូនទស្សនាដោយបាកាស៊ូហ្គាស៊ីមានជាស្កម 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពន្យល់កម្លាំងបានអូយមើលចាស់ម្ចាស់ក្សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់ទេម្ចាស់ក្សត្រីចាំមានសក្តិសិទ្ធិដល់ម្ចាស់ក្សត្រីប្រើគ្រីមឌីអសួស្តីបងវណ្ឌីបងចង់ចេញក្រៅមែនទេអឺបានហើយជូននាងមកទីនេះមិនកែអត់មានការអីផងគ្រាន់តែណែនឹកលោកនឹងណាខ្ញុំគិតថានាងគួរតែគុំចំណាយពេលវេលាអត់ប្រយោជន៍ជាមួយខ្ញុំអីបងនេះបងចាំមិនហ្នឹងខ្ញុំអត់ស្អាតទេរូបប៉ុនខ្ញុំមុខប៉ុនខ្ញុំរាងប៉ុនខ្ញុំដែរបងមិនពេញចិត្តទេមែនទេអូខេរឿងហេតុផលអ្វីក៏ដោយក៏ខ្ញុំមិនដឹងដែរប៉ុន្តែខ្ញុំដឹងត្រង់ថាគ្មាននរណាម្នាក់អាចមកជំនួសភារកិច្ចរបស់ខ្ញុំបានទេជំនួសប្រពន្ធដែលក្បត់ចិត្តលោកនឹងមែនទេនេះនាងបានហើយឈប់និយាយសម្ដីបែបនឹងទៀតមនុស្សដូចលោកសំតែខឹងមិនខុសទេដែលលោកតែស្រឡាញ់គេហើយគេអត់ស្រឡាញ់លោកនោះលោកក៏តែមើលថាកូននេះគឺជាកូនរបស់លោកឬក៏មិនមែនបើសិនជាគ្រួសារលោកគឺជាគ្រួសារដែលមានសុភមង្គលក៏ខ្ញុំមិនមែនមើលលោកដែរអញ្ចឹងដែរមនុស្សខ្ញុំក៏ចេះស្រឡាញ់គ្រួសារដែលមានសុភមង្គលដែរលោកក៏មើលមិនថាកូននេះគឺជាកូនរបស់អ្នកណាគេហើយរាល់ថ្ងៃហ្នឹងគេរស់នៅជាមួយអ្នកណាគេអូផ្លេច5អឺមុននឹងខ្ញុំមកដល់ហ្នឹងខ្ញុំកំពុងតែឃើញគេនៅជាមួយគ្នាហើយថែមទាំងថតរូបបានទៀតផងនេះលោកមើលខ្លួនឯងទៅបានហើយលោកមើលតើមើលថាជាពីណាគេនេះនាងបានរូបនេះមកពីណាខ្ញុំបានមកពីណាលោកមិនបាច់ចង់ដឹងទេលោកគ្រាន់តែដឹងថានេះគឺជារូបពិតមិនមែនរូបកាត់តទេអាជប៉ុនឯងចាំតែមើលចុះយើងនឹងជម្រាបបញ្ជីជាមួយនឹងឯងហេតុអីបានជាឯងចង់ដណ្ដើមប្រពន្ធរបស់យើងចង់ស្រង់ភារៈចេញពីពួកជ្រោមពួកជ្រោមឯងតើនាងនៅជាមួយនឹងយើងនេះវាអាក្រក់ណាស់ទៅអាក្រក់នៅពីពួកជ្រោមតែនេះស្ដាយណាស់ភារៈតែនេះមិនព្រមចេញបានហើយលោកមិនច្បាស់ជួយស៊ើបទៀតទេបើភារៈនេះមិនអាចចិត្តពីខ្ញុំលោកមិនមែននៅមើលថែនាងបែបនឹងទេលោកមិនស្គាល់ស្នេហាលោកមិនជួយពីខ្ញុំទេហេតុអីក៏លោកនិយាយបែបនេះបើខ្ញុំគ្មានស្នេហាហេតុអីក៏ពួកយើងទាំងពីរនេះខ្លាចជាប្តីប្រពន្ធនឹងគ្នាបែបនេះភ្លើងកាគឺជាភ្លើងកាមធិបដែលដឹកឈ្មោះលោកតែប៉ុណ្ណោះលោកមិនដឹងថាស្នេហាគេរសាដោយរបៀបណានោះទេលោកដឹងទេសប្តាហ៍ថ្ងៃនេះខ្ញុំមិនណាត់ភារៈជួយជីវិតខ្ញុំទៅទៀតគឺមកពីមានប្តីឈ្មោះលីលីដូចជាលោកនេះខ្ញុំឈួតហើយខ្ញុំឈួតគឺដោយសារតែឯងហ្នឹងណាបើឯងមិនឆ្លៃប្រពន្ធខ្ញុំខ្ញុំក៏មិនឈួតបែបនេះដែរតែភារៈគេមិនណាត់ប៉ុនឯងទេអាយកោះចិត្តរបស់ឯងគឺចង់បានភារៈខ្លាំងណាស់ចង់បានគឺខ្ញុំចង់បានលើពីជីវិតខ្ញុំទៅទៀតតែស្ដាយណាស់ដែលភារៈជាមនុស្សស្រីដែលល្អទើបនាងមិនអាចក្បត់ប្តីនាងម្ដងណាឡើយបានហើយឈប់និយាយទៅកុំនិយាយបែបនេះជាមួយនឹងខ្ញុំ
ទៅខ្ញុំមកត្រូវឆ្លោះជាមួយលោកកុំអីខ្ញុំយកនេះទៅបានហើយអាយនិយាយពិតមែនណាអាយគិតមើលទៅបើភីរ៉ាស្រឡាញ់ខ្ញុំនោះតើនឹងចាំបាច់បញ្ជូលអាយធ្វើអីហើយខ្ញុំនេះបើនឹងស្រឡាញ់ខ្ញុំខ្ញុំនៅចាំអីទៀតយើងប្រកាសជានាំនេះតែនៅឲ្យឆ្ងាយពីអាយអាយគិតមើលទៅបានហើយខ្ញុំមិនជឿអាយទេអាយកំពុងតែរួមដៃគ្នាក្បត់ខ្ញុំបើលោកនៅតែបែបនេះភីរ៉ាប្រកាសជាបានខ្ញុំព្រោះខ្ញុំនឹងជាមយកនាងចេញពីលោកបើលោកនៅតែខ្មោចចូលបែបនេះនោះអឯងខ្ញុំគិតថាខ្ញុំគួរតែចាប់ដើមមែនទែនចាប់ពីនេះតទៅហើយខ្ញុំសូមពមៀនឯងបើសិនជាឯងហ៊ានប៉ះពាល់ភេរាខ្ញុំនឹងសម្លាប់ឯងចោលភ្លាមឮទេខ្ញុំមិនអត់ភេរាបានទៅលើឯងទេបើទោះបីជាខ្ញុំត្រូវស្លាប់ក៏ខ្ញុំត្រូវបដូរជាមួយនឹងឯងដែរយ៉ាងម៉េចហើយផ្ទះទៅតែជួលថ្មីនៅពេញនេះអត់មានអីទេអរគុណហើយអរគុណណាស់ដែលបានមើលថែខ្ញុំកន្លងមកនេះប្រហែលជាកម្មដែលយើងសាងរួមគ្នាហើយទើបជើងត្រូវមករកស្រ័យជាតិនេះតែពីនេះភីរ៉ាតើខ្ញុំអាចសុំរឿងពីបានអត់ចាបងមានរឿងអីនិយាយមកភីរ៉ាតើខ្ញុំអាចសុំសិទ្ធិមើលថែភីរ៉ារហូតបានអត់ហេតុអីបានជានាងយំភីរ៉ាមិនពេញចិត្តនឹងសម្ដីនេះមែនទេឬមួយក៏ភីរ៉ាខ្លាចខ្ញុំមើលថែភីរ៉ាមិនបានល្អឆ្លើយមកភីរ៉ាបានហើយជុំជុំទៅណាព
េលដែលខ្ញុំឃើញភារាយុងខ្ញុំទុំបារម្ភអត់បានទេនៅពេលដែលខ្ញុំឃើញភារាយុងក្នុងទ្រូងរបស់ខ្ញុំវាចង់វាអួនខ្ញុំសុំតបងខ្ញុំសុំតោះណាយារ៉ាសុំតោះខ្ញុំរឿងអីខ្ញុំបាននៅចិត្តភារ៉ាខ្ញុំពេញចិត្តណាស់តាព្រោះខ្ញុំដឹងថាខ្ញុំគ្មានសំណាងបានភារ៉ាឡើយតែខ្ញុំសុំធ្វើជំនួសម្នាក់ដែលផ្ដល់ភាពកក់ក្ដៅឲ្យភារាខ្ញុំដឹងថាវាមិនបានពេញមុខពេញមាត់ខ្ញុំពេញចិត្តនឹងធ្វើជីវិតខ្ញុំហើយខ្ញុំដឹងហើយថាខ្ញុំត្រូវស្លាប់